ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទដឹងទេថាតើតារាល្បីៗទៅចូលរួមពិធីមង្គលការឬក៏ខួបកំណើតមិត្តភ័ក្ដិសាច់ញាតិបងប្អូនម្ដងគាត់ចងដៃប៉ុន្មានដែរអត់បាទចង់ដឹងណាស់ថាគាត់ចងដៃប៉ុន្មានទៅបាទនៅពេលទៅចូលរួមពិធីមង្គលការឬក៏ខួបកំណើតមិត្តភ័ក្ដិសាច់ញាតិបងប្អូនម្ដងតារាចម្រៀងនិងសម្ដែងល្បីៗមួយចំនួនជាទូទៅស្លៀកពាក់និងតុបតែងខ្លួនយ៉ាងស្រស់ស្អាតក្នុងនាមជាតារាល្បីហើយរៀបចំខ្លួនលេចធ្លោបែបនេះតើពួកគេចំណាយថវិកាចងដៃម្ចាស់កម្មវិធីលើសពីពលរដ្ឋសាមញ្ញដែរឬយ៉ាងណាជាក់ស្ដែងកាលពីពេលថ្មីៗនេះតារាចម្រៀងល្បីឈ្មោះមួយរូបសូមមិនបញ្ចេញឈ្មោះបានបង្ហើបឲ្យដឹងថានៅពេលដែលចូលរួមពិធីរៀបអាពាហ៍ពិពាហ៍មិត្តភ័ក្ដិមិនថានៅក្នុងឬក៏ក្រៅរង្វង់សិល្បៈនោះទេខ្លួនបានចាយលុយចន្លោះពី30ទៅ40ដុល្លារដើម្បីចងដៃសិរីមង្គលដល់គូស្វាមីទាំងពីរផងដែរប្រភពសូមមិនបញ្ចេញឈ្មោះដដែលបានបន្ថែមទៀតថាតែពេលខ្លះក៏អាចឈានទៅដល់50ដុល្លារឬក៏លើសនឹងម្ដងម្កាលដែរសម្រាប់មិត្តភ័ក្ដិដែលស្និទ្ធស្នាលគ្នាខ្លាំងគឺបានចងដៃប៉ុណ្ណឹងប៉ុន្តែជាទូទៅទាំងខ្ញុំទាំងគេអស់ហើយត្រឹម30ឬ40ដុល្លារហ្នឹងពាក់ព័ន្ធនឹងថវិកាចងដៃពីសំណាក់តារាល្បីៗនេះដែរអ្នកសិល្បៈស្រីមួយរូបទៀតសូមមិនបញ្ចេញឈ្មោះដូចគ្នានឹងជាម្ចាស់កម្មវិធីបានទទួលស្គាល់ថាជីទូទៅអ្នកសិល្បៈចងដៃនៅក្នុងពិធីមង្គលការឬក៏ខួបកំណើតមិនលើសពី30ទៅ40ដុល្លារនោះទេគឺមានអ្នកខ្លះទៀតបណ្ដាលគូសង្សារឬក៏ភរិយាចូលរួមក៏នៅតែចងដៃតែប៉ុណ្ណឹងដែរនាងថាពេលខ្លះភ្ញៀវធម្មតាពួកគាត់ចងដៃច្រើនជាងអ្នកសិល្បៈទៀតផងគាត់មិនមែនជាតារាល្បីតែគាត់មានលុយចងដៃចំណែកឯអ្នកសិល្បៈខ្លះមានតែឈ្មោះនិងមុខមាត់តែពួកគាត់រកចំណូលអត់សូវបានប៉ុន្មាននោះទេបាទនេះគឺការបង្ហើបពីតារាប្រុសស្រីពីរនាក់បង្ហើបពីការចងដៃជាចំណងដៃពិធីមង្គលការខួបកំណើតផ្សេងៗបាទតែគាត់បានបញ្ជាក់ថាត្រឹមប្រហែលជា30ទៅ40ដុល្លារដោយសារតែយើងទទួលស្គាល់ហើយគឺតារានៅស្រុកខ្មែរយើងជួនកាលគាត់រកចំណូលមិនសូវបានច្រើនទេជួនកាលអ្នកធម្មតាដែលមិនមែនជាតារាគឺគាត់ជាថៅកែហាងថៅកែអីមុខរបរធំធំអញ្ចឹងគាត់អាចចងច្រើនជាងតារាសិល្បៈខ្មែរយើងផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទនៅព័ត៌មានទី2គឺមានចំណងជើងថាអ្នកនៅកូរ៉េដឹងតែក៏ក្រៅទៀតហើយតារាល្បីល្បី16អ្នកដឹកដៃគ្នាទៅច្រៀងនៅកូរ៉េបាទតើអ្នកណាខ្លះទៅក៏ច្រើនម្ល៉េះមិនធ្លាប់ឃើញមានតារាច្រើនបែបនេះគ្នាចេញទៅសម្ដែងនៅក្រៅប្រទេសរួមគ្នានោះទេនេះគឺជាលើកដំបូងហើយដែលមានតារាជាង20ដួងត្រៀមទឹកដីគ្នាចេញទៅសម្ដែងនៅលើទឹកដីប្រទេសកូរ៉េនៅដើមខែកុម្ភៈនេះដោយមានការរៀបចំពីលោកសុកសៀងឌីដែលជាតារាចម្រៀងពលករខ្មែរមួយរូបដែលនឹងធ្វើឲ្យក្រកើកប្រទេសកូរ៉េតែម្ដងនៅឆ្នាំថ្មីនេះនៅក្នុងរដូវធ្លាក់ប្រលតកតែម្ដងតាមការបញ្ជាក់ពីលោកសុកសៀវឌីដែលជាម្ចាស់បតខ្មាស់មិត្តនៅកូរ៉េបានបញ្ជាក់ប្រាប់ថាមូលហេតុដែលលោករៀបចំកម្មវិធីនេះឡើងគឺដើម្បីបំពេញបំណងតាមសំណូមពររបស់បងប្អូនពលករខ្មែរនៅទីនោះដែលធ្វើការយ៉ាងលំបាកបាននាំគ្នារាំលេងសប្បាយនិងបានជួបជុំជាមួយនឹងអាយដលរបស់ខ្លួនមួយមួយផងដែរនឹងដើម្បីផ្សព្វផ្សាយពីក្រុមហ៊ុនភូមិឋានសួស្ដីដែលជាក្រុមហ៊ុនអចលនទ្រព្យរបស់លោកដែលទើបនឹងបើកដំណើរការផង
ចំណែកឯលោកសេងគឹមឡែនគឺជាដៃគូរបស់លោកសុកសៀងឌីក៏បាននិយាយផងដែរថាបងប្អូនធ្វើការនៅកូរ៉េគឺមានការរវល់ច្រើនដូច្នេះហើយទើបលោកជ្រើសរើសយកពេលនេះដើម្បីរៀបចំកម្មវិធីជួបជុំតារាចម្រៀងខ្មែរនិងបងប្អូនយើងគឺអាចជួបគ្នារំលេងសប្បាយរីករាយពេលនេះខាងលោកកំពុងតែរៀបចំឲ្យសិល្បករសិល្បករនីជាង20រូបដើម្បីបានចេញទៅសម្ដែងនៅឯប្រទេសកូរ៉េខាងត្បូងតាមពេលវេលាដែលបានកំណត់ផងដែរទោះបីជាការចំណាយទៅលើសិល្បៈក៏និងសិល្បៈការនីរៀបចំអស់ប្រមាណជាង100,000ដុល្លារក្តីតែលោកសុកស៊ីឌីហាក់ដូចជាមិនមានការព្រួយបារម្ភឡើយផ្ទុយទៅវិញលោកបែរជាបានបង្ហាញនៅការរីករាយព្រមទាំងក្តីរំពឹងថានឹងមានបងប្អូនចូលរួមរាំលេងកំសាន្តឲ្យបានច្រើនបើតាមគម្រោងការសម្ដែងនឹងចាប់ផ្ដើមនៅថ្ងៃទី1ខែកុម្ភៈរហូតដល់ថ្ងៃទី6ខែកុម្ភៈឆ្នាំ2019នៅតាមតំបន់មាត់សមុទ្រឬក៏ប៊ូសាននៃទីក្រុងគឹមហេនិងទី2នៅទីក្រុងសេអ៊ូលដែលជាទីក្រុងមានពលករខ្មែរប្រមាណជា20,000នាក់កំពុងរស់នៅនិងប្រកបការងារនៅទីនោះសម្រាប់សិល្បករនិងសិល្បករនីដែលចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីដ៏ធំនេះរួមមានដូចជាលោកកែវវាសនាលោកខេមលោកនីរតនាលោកត្រៅឧត្តមលោកហៅលោកម៉ៅម៉ាវ៉ាសន្តោសម៉ៅហាជីលោកថែថៃបិច្ឆាណានិងលោកម៉ាដូណានិងថូមីលោកត្រីសក្តាកញ្ញាយូរីសួសវីសាលីនដាសុភ័ក្រកោសមៈហើយនិងសឡាត់ស្រីឡាងព្រមទាំងតារានិងក្រុមការងារជាច្រើនទៀតដែលនឹងធ្វើឲ្យកកើតឆាកតន្ត្រីនេះតែម្ដងបាទនេះគឺរាយឈ្មោះរបស់តារាជួរមុខល្បីៗនៅប្រទេសកម្ពុជាយើងដែលនឹងទៅកាន់ប្រទេសកូរ៉េនៅដើមខែ2នេះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ផងដែរបាទដែលព័ត៌មានទី3គឺមានចំណងជើងថាលោក UNESCO ប្រែជាមានមុខមាត់ស្រស់ថ្លាឡើងវិញក្រោយពេលវះកាត់រួចប្រិយមិត្តទស្សនិកជនប្រកាសជាបានជ្រាបច្បាស់រួចមកហើយថាកាលពីមួយរយៈកន្លងទៅតារាចម្រៀងនិងជាតារាសម្ដែងលោក UNESCO បានដេកសម្រាកព្យាបាលអស់រយៈពេលជាច្រើនខែនៅឯប្រទេសកម្ពុជាប៉ុន្តែមិនជាសះស្បើយក្រោយមកក៏សម្រេចចិត្តបញ្ជូនទៅព្យាបាលបន្តនៅឯប្រទេសឥណ្ឌាដើម្បីធ្វើការព្យាបាលវះកាត់បដូរក្រលៀនថ្មីរហូតទទួលបានជោគជ័យយ៉ាងណាមិញពេលនេះលោក UNESCO ហាក់មានទឹកមុខស្រស់ថ្លានិងមានសាច់ឈាមត្រលត់ត្រលន់ឡើងវិញដោយលោកបានបង្ហោះរូបភាពរបស់លោកនៅក្នុងបណ្ដាញសង្គមសារជាថ្មីដោយក្នុងនោះគេសង្កេតឃើញទឹកមុខរបស់លោកនៅពេលនេះប្រែជាមានសាច់មានឈាមនិងស្រស់ថ្លាឡើងវិញល្អប្រសើរនិងប្រែប្រួលជាស្រស់ទៅជាស្រស់សង្ហាជាងមុនឆ្ងាយណាស់ខណៈដែលកន្លងទៅលោក UNESCO មានរាងកាយស្គមស្គាំងនៅពេលដែលជំងឺកំពុងតែវាយលុកទៅលើរូបលោកខ្លាំងជាមួយគ្នានេះផងដែរក្រោយពេលឃើញសភាពក៏ដូចជារូបរាងរបស់លោក UNESCO ប្រែប្រួលទៅជាស្រស់ថ្លាបែបនេះធ្វើឲ្យមហាជនជាច្រើននិងអ្នកគាំទ្រសម្ដែងអារម្មណ៍សប្បាយរីករាយនិងអបអរសាទរទៅដល់តារាប្រុសរូបនេះដែលឆ្លងផុតពីគ្រោះថ្នាក់ដ៏ធំមួយនេះហើយក៏សង្ឃឹមថាលោកនឹងអាចវិលចូលសិល្បៈសាជាថ្មីម្ដងទៀតផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3ត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា